ើញមេត្តាបីតាជីដូនជីតាខាងក្រុងអោខាងស្រីអើយបាយខុនចងដៃកូនប្រុងកូនស្រីលោកមេបាបាយខុនបាយខុនចងដៃកូនប្រុងកូនស្រីលោកមេបាចងដៃស្ដាំឲ្យគង់នៅចងដៃឆ្វេងឲ្យកូនចាំបើចងដៃស្ដាំឲ្យគង់នៅអើយរក្សារក្សាម៉ែអើកូនចៅតទៅថ្ងៃមុខអើយរក្សារក្សាម៉ែអើរក្សាកូនចៅតទៅថ្ងៃមុខឃើញស្រីល្អស្អាតដូចកេណោពីសូគីអើយបងបានឃើញស្រីល្អស្អាតដូចកេណោពីសូគីកើត
ក្តីពតពតឥតទាំងនានាចង់បានគុំមាមកគ្រួមប្រានចុះអូនអើយសូមប្រកបងចាំស្ដាប់ស្រីសួរប្រងចាំណាប់ស្រង់តាណឹងត្រៃអើយសូមប្រកបងចាំស្ដាប់ស្រីសួរប្រងចាំណាប់ស្រង់តាណត្រៃហើយទឹកដំដងបានតាហើយសັດណាវៃសូមប្រងលោកលីឆ្លើយប្រាប់មើសូមឆ្លើយប្រាប់ពុំមានសត្វនោះគឺសត្វទីណានូនល្អអើយបងសូមឆ្លើយប្រាប់ពុំមានសត្វនោះគឺសត្វទីណានូន